បង្គោលក្រហមបាត់ពីសោតទៅលើសេវៀនចំនួន76ដងឈ្នះ58ដងធ្លាប់ដូចគូសន្លប់14ដងចាញ់15ដងនិងស្មើ3ដងមកពីក្លឹបប្រដាល់ឡារខិនមានរិទ្ធគ្រូបង្ហាត់លោកមាសវ៉ាន់ឌីលោកស្រីនិងកញ្ញាសុំស្វាគមន៍ឡារខិនខ្មៅគុណខ្មែរលោកជេវីអាយបង្គោលខៀវបាត់ពីសោតនៅលើសវៀនចំនួន89ដងឈ្នះ67ដងធ្លាប់ដូចគូសន្លប់26ដងចាញ់16ដងនិងស្មើ6ដងមកពីក្លឹបប្រដាល់សដានឆៃគ្រូបង្ហាត់លោកថាវិនសដានឆៃលោកស្រីនិងកញ្ញាក៏សូមស្វាគមន៍ព្រះរាមមហាសារកាមប្រទេសថៃឋានុសឹកលេខអបានមើម្នាក់ៗមានបងน้องគោះទៅរើគោដៅភាពជោគជ័យដូចគ្នាឡងចិនបុកហើយតែងអាយ៉ាធ្នូសិក្លេតគិតម៉េចបាទប្រមូលឆ្លោះតាំងដើមទឹកមួយហើយព្រោះនេះគឺជាអាមេសសំខាន់ណាស់ហាន់មែនតែនបាទមួយពីរបីគួនអូយសងមកវិញភ្លាមភ្លាមអ្នកចាញ់តាលឡើងលើតែងទៅនោះសេចក្លែតក្លាយនេះបាទឡងចិនទៅបិទក្លាបិទក្លាយឲ្យជាប់បាទបិទក្លាយឲ្យជាប់មិនត្រូវបដូរគៀកបែបនេះទេបាទឡងចិនត្រូវតែប្រើយុទ្ធសាស្ត្រវាយប្រយោលឲ្យឡងឲ្យទៅនោះសេចក្លែតគាត់ផ្លិចចំហសិនបាទគាត់រៀងមានអារម្មណ៍អាប់ផ្លេចខ្លួនកន្លែងណាមួយចាប់យើងចូលដោយកែកមុខឬក៏គាត់ជើងក្រោមដូចជាយុទ្ធសាស្ត្ររបស់បាត់ថោធ្វើអញ្ចឹងបាទបាទមើលតើដូចវាអត់ដូចចំណៃគាត់និយាយទេអាយយោអាມັນស្រួលទេណាអត់ស្រួលទេបាទនិយាយផ្សេងនិយាយផ្សេងទៅផ្សេងเต็งๆตาอนุวัติเต็งกำเมฆไก่จำธนูสึกเล็กโจลปรากระดับใดคุณขมายจุจัดจังบ่าวๆ1 2ลางลืออย่าไอ้ระบบธนูสึกแปไว้ไปแปลหรอไปแปลหรอแม่นแท้บ่าบ่าลองจันเจ๊โจลจับเล็กจกงเอาโจลปัดลางโจลจกงธนูสึกเล็กบ่าบ่าតែយើងត្រូវជឿជាក់លើខ្លួនឯងថាដៃយើងត្រូវបិទដៃទៅនោះសឹកឡែបានបាទឥឡូវនេះលេងចូលឲ្យថយវិញចូលតម្រង់ថយចាញ់ព្រៀបទៅនោះសឹកឡែហើយបាទបានតែប្រយ័ត្នមែនតើលោកចិនបាទប្រយ័ត្នមែនតើកុំព្យាយាមនៅមួយកន្លែងប្រហែលតែកុំនៅមួយកន្លែងខ្ញុំផ្ដាំតែលេខគ្រូវីថាកេងឆ្វេងស្ដាំឆ្វេងស្ដាំធាក់តាត់បាទកុំឲ្យនៅមួយកន្លែងនៅមួយកន្លែងទៅនោះចឹងលេខព្រោះចេញដៃណាចប់ទឹកបាទយើងអាចមើលព្រៀបបើសិនបើលងចិនចង់យកឈ្នះធ្នូសឹកលេខយើងឃើញព្រៀបកន្លែងអីកន្លែងដែលលងចិនអាចឈ្នះបានអត់បាទបើកន្លែងអាចឈ្នះធ្នូសឹកលេខបានយើងកុំបដូរជាមួយគាត់យើងវាយថយមាត់ថយឬក៏ថយគាត់អូវាយថយវាយថយគឺកន្លែងវិញបើយើងបដូរវាយដូចមួយគាត់ប្រហែលណោះបាទអាលីនេះលោកអ្នកបានស្ដាប់សម្ដីរបស់ជុកសេរីបានផងហើយតែអូនគឺជាអ្នកបដាលឥឡូវអូនសេរីជ័យអូនអង្គុយគួយសួរលេងបាទគួយសួរលេងហើយយើងទស្សនាលើខ្សែវិញជាបន្តទៀតត្រៃច្រាមដៃមែនតែនលោកចិនអប្រមចូលវាយជង្គង់ទេលោកចិនអាយនឹងចាញ់ច្រាមបាទជាតាមមិនលោកចិនល្អជង្គង់ហីបាទលោកចិនអត់ធ្វើដូចចំដៃទេតែចាំតែដៃគូខ្លាំងពេកអញ្ចឹងសុំយកពាក្យសំដីវិញ
តតថយតតថយបំលាស់ទីធំឡងចិនចាក់ឆ្វេងដៃដោយធនូសឹកលេខវាយកាយមួយឆ្វេងតាមធនូសឹកលេខវាយទៅនៅឡងចិនធនូសឹកលេខជាយឹងបាត់ទៅឡងចិនហើយឡងចិនវាយបានមកទៅពេញណែល្អមែនតែនធនូសឹកលេខជាយឹងស្គាល់ក្រោមឡងចិនអូយគាត់ធ្វើឡោណាឡងចិនគាត់ធ្វើសងវិញគាត់តាមម្ដងទៀតទីដៃឡងចិនវាយកាយចុញអាមេវិញទៅឡងចិនថាឡងចិនទៅចេះប្រាកាយមុខហ៎អត់ប្រាកាយមុខទៅជាកាយអាមេកាយអាមេបានចំបោះធម្មតាកាយមុខមានព្រៀមដោយព្រឹងសុផាន់មិនអញ្ចឹងឃើញហ៎មុខមុខតថាពួងអត់ត្រឡប់ឡានទៅនោះសឹកដៃញ៉ែគាត់វិញបាទតាមបាយគុំទៅទៅណែបាត់អូយបាត់កៃបានមួយឆក់អនណាបាទកំពួរកំពល់អើយទៅចិត្តដូចលោកឯងហ្មងបាននិយាយទៅចិត្តចិត្តនេះទៅជាមួយឆ្ងាយណាបាទក្នុងចិត្តប្រាំងឡើងអ្នកចាញ់គឺជាអ្នកឡើងកាន់គេឈ្មោះខ្លួនឯងអូយល្អណាស់ធនូសឹកលេខចង់កៀងវិញដែរនេះបុកគុំពេញពេញពេញឡងអូយមកចាប់បាយគុំស្អាតមែនធនូសឹកលេខបានអត្តនៈគៀបឡងចិនឲ្យរើរួចតែឡងចិនឡើងដល់ឆ្អឹងចម្រីខាងលើនេះអូយបាទលោកអញ្ញាក្រាគឺចាប់បំៃហើយអត់ចំអើយអាចជុំទៅពីក៏បានបញ្ចប់បាទអរកាសហើយបាទទឹក3តែទឹក2មិញឡងចិនធ្វើបានល្អមែនតើនោះទឹកលេងនឹងកៀងហ៎ទៅទៅលេងឡូក្រេតទៅខាងបៃវាក់ទឹកក្រៅឯងប្រទេសប្រសិនបើគាត់ស្ញាក់ការប្រកួតនេះបាទស្មៅក៏នៅស្មៅក៏ទៅដល់ដែរឥឡូវនេះបាទចាញ់បន្ទួបើចាញ់តែបន្ទួស្លាប់បៃគេស្លាប់បាទគេស្លាប់អូយដួលទៅទាំងពីរនាក់បាត់កកទាំងពីរនាក់បាទកាច់ឡុងចិនតាំងពីខ្ពស់ទៅទៀតឡប់មានកលាកកាច់ចុកគេកអបាទណាចុកគេកចុកគេកបាទអឺយួរសំហើបាទត្រូវអឺអីសនដែងអោកកបាទអ្នកម្ដាលលើ100អែនបាទអញ្ចឹងទៅសឹកលេខកាយថាឡើងទៅដល់វាក់វាក់ហើយគាត់ក៏យ៉ាងជួសសាច់ហ្នឹងណាបាទជឿហើយអត់ទៅមិនស្រួលទេទៅមិនស្រួលទេបាទហាក់ដូចជាឡងចិនកែបើកលើអ្នកម្ដាលគុណថ្មៃយើងតែឡើងទៅតែអាចគង់ទៅហើយបាទទោះអ្នកកដាលបបែកទៅលើបាទគង់ឡងចិនកាយលើទោះតែលេចចង់អស់ក្បាច់ហើយបាទឡងចិនចាក់ដើមល្អវិញបើលេងវាយចាំងសរុបទៅវាយយកគុំវិញបាទនេះទៅចូលគៀកមើលឡងចិនចេញទួលឡាវ៉ៃទួលឡាវ៉ៃឡងចិនគឺកូននំគាត់គឺបាត់កាយណែលោកលោកក្រេតអើអ៊ីអូឡងចិនកំពស់ណាកំពស់ណាឲ្យឲ្យធនូសឹកលេខបោកចាំចង្អាប់ចង្អល់បាទទៅទៀបបែបតែទៀបរឹងបាទទៀបរឹងអត់បានមកគឺចឹងក៏មកធនូសឹកលេខបាទឡងចិនមកវិញហើយឡងចិនមកវិញហើយធនូសឹកលេខបាទThank you.
លេងចាប់រាំប្រើក្បាច់ត្រង់ម្ដងត្រង់ម្ដងបាទនេះដល់បីចឹងលោកចិនមានកម្លាំងចិត្តវិញដល់មានកម្លាំងចិត្តវិញហើយលាក់លាក់ទៅវាយទូទឹកលេខ51ចាប់ទឹកទី3ឡងចិនជិតគំនូសឹកលេតតាមរបស់ឡងចិនតែមួយទៀតគាត់ជាក្រោមអត់ដួលចាប់កាច់ត្រៀត្រៀជិតគំជិតគំម្នាក់មួយគំម្នាក់មួយឡងមិនចាញ់ជង្គង់ឡងចិនជង្គង់ធនូសឹកលេតអញ្ញាកណ្ដាលបបាយបត់ក្រោមឡើងលើជង្គង់ហោះរបស់ឡងចិនជង្គង់ឡងចិនជង្គង់ធនូសឹកលេតរុញអាប់ក្នុងមុំអញ្ញាកណ្ដាលបបាយបាល់ចាញ់ក្រៅចាំមានបាត់ក្រោមឡងចិនដេញក្រោមបាទជើងក្រោមធនូសឹកលេតនៅជ្រាយជង្គង់ឡងចិនឡងចិនខ្លាចតែអស់ទេបាទខ្លាចតែអស់ទេបើមិនអស់ទេដូចបាននិយាយហើយថាច្រានច្រកតែអាចបាយយកបន្ទុកបានទៅលើធនូសឹកលេតបាទធនូសឹកលេតបានតែដៃខ្លីខ្លីទេគាត់ជើងខាងក្រោមខាងក្រោមគង់គង់លេបង្កើតយ៉ាងណាបលែងចេញទេតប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 មួយទៅមួយមកដៃឡងចិនគង់គ្រូសឹកលេងគ្រូគង់ឡងចិនគង់ឡងចិនអាយ៉ាឡងចិនបៃកានយូរណាស់ឡោអត់ទៅល្អទៅបាទបាទបាល់ល្អពីមុនមិនចឹងទេបាទមិនចឹងទេខ្ញុំសឡប់ទៅខ្លួន2ដងបាទល្អវិញបានមានព្រៀបហើយបាច់បាយជង្គង់គាត់ធាក់ហ្នឹងហើយតែដើមមានបានពីឈុតរ៉ែមកបាត់ថងរហូតដល់ខូចចិត្តលេងចង់ទៅរៀននោះកៀងរឹងជើងហើយទៅនូសឹកលេញ៉ាកណ្ដាលបបាយបាទអត់តែបានប៉ះខាងរហូតដល់មានអីរហូតដល់វិញហើយអូយកោបមួយបានល្អមែនទេអត់ទេគឺសម្លេងដៃកាំងទាំងទឹកពីមកចាប់ទឹកនេះចាប់រូបទៅខាងក្រោមបាទយើងទៅដៃរបស់ធនូសម្លេងឃើញត្រូវតែទឹកទី1ល្អបាទទឹកមួយទឹកពីរល្អបាទទឹកទី3ទឹក4លេងទៅចាញ់ល្អហើយបាទបាយចាប់យករ៉ាំរងបាទកីឡាករថៃមកខូចខុសជើងក្រោមបាទម៉ែគាត់ខូចជើងខុសគាត់ខូចក្រមណាទៅទៅទៅដៃស្រីក្រមមកម៉ៃក្រមជើងបាទបាទបាទម៉ាម៉ៃប៉ះជើងកាន់ទីណារនេះតំណាងឯងហត់ហត់កាន់ទីណាថ្មីនឹងប៉ះជាមួយកាន់ទីណានឹងទៅទៅដៃបងទៅទឹកទី5មិនថាលទ្ធផលយ៉ាងណាទេថ្ងៃនេះសរសើរឡុងចិនតាំងពីជុំទី1មកថ្ងៃនេះឡុងចិនធ្វើបានល្អមកដល់5ទឹកធ្វើឲ្យប្រិមិត្តមិនហ៊ានទៅផ្ទះមុនការប្រកាសលទ្ធផលបាទឃើញថាគូនេះបាទដំបូងគាត់ថាអូសំដីរៀងខ្លួនมันបានពេញ5ទឹកទេបាទតែលើកនេះបានពេញ5ទឹកហើយធនូសឹកលេខគាត់រៀងកាំងខាងក្រោមមែនតែនដោយសារតែខាងក្រោមរបស់គាត់គឺមិនទាន់អាកមិនតន់ជាសះស្បើយរបស់គាត់ប៉ះសត្វតែក្មេងជង្គង់បកែតាត់ជើងក្រោមរបស់គាត់ធ្វើឲ្យគាត់ពេលខ្លះគាត់ពិបាករើក្នុងការវាយជង្គង់ក៏ដូចជាតាត់ជើងក្រោមទស្សនិកជនគូនេះប្រសិនមកគុណខ្មែរឈ្នះបាន8បន្ទុកគុណថៃចាញ់បាន8បន្ទុកដូចគ្នាតែកាត់កងលើសន្លប់បាទលើសន្លប់ហើយលទ្ធផលវិញបាទឲ្យបន្ទុកបាទមានចៅក្រោមពីររូបឲ្យបន្ទុក99 96ឯណោះបាទដាច់ពិតតែម្ដងឥឡូវនេះលទ្ធផល
ចៅក្រុមទាំង5រូបបានផ្ដល់បន្ទូឈ្នះចាញ់ដោយឯកឈុនដូច្នេះជ័យជម្នះបានទៅលើ